ស្វាគមន៍មកកាន់ចម្រៀងក្មេងៗ Sensational ក្នុងប្រទេសពិភពលោក ជំរាបសួរខ្ញុំគឺជាគណៈកម្មការរងសាយថ្ងៃនេះគឺថាយើងមកប្រឡងបទចម្រៀងក្មេងៗនៅក្នុងប្រទេសកម្ពុជា មកដល់ថ្មីជាមួយនឹងថ្នាំដុសធ្មេញមនោរាថ្នាំដុសធ្មេញមនោរាមានក្លិនកាមីអំបាននិងជាអង្កាមដុសហើយធ្វើឲ្យធ្មេញសភ្លឺចាញ់ចាំងខ្យល់ដង្ហើមស្រស់ថ្លាចំណែកអត្ថប្រយោជន៍វិញជួយឲ្យធ្មេញសភ្លឺថ្លានិងជួយជំរះកំណកកំបោរជួយសម្អាតធ្មេញនិងធ្វើឲ្យខ្យល់ដង្ហើមស្រស់ថ្លានិងមានរូបមន្តពិសេសជួយធ្វើឲ្យធ្មេញមើលទៅស្អាតភ្លឺថ្លាជាងមុនរចនាឡើងដើម្បីថែរក្សាអនាម័យមាត់ធ្មេញឲ្យមានសុខភាពល្អ បើសិនជាពុកម៉ែបងប្អូនចង់ទិញយកទៅប្រើប្រាស់ឬលក់បន្តពុកម៉ែបងប្អូនសូមឆាតទៅ page មនោរា Brand by CEO បានបងប្អូនខ្ញុំជម្រាបសួរខ្ញុំមានឈ្មោះថាស្រីញ៉ាញ់លើបនេះមកក្បាលខ្ញុំក៏ដឹងដែរហើយគឺខ្ញុំមានអឺបទមួយដែលមានឈ្មោះថាការចាត់ចូលឆ្នាំការចាត់ចូលឆ្នាំតោចំណាំគេតើលេងខ្ញុំការចាត់ចូលឆ្នាំតោចំណាំគេតើលេងដល់ឈើម៉ែអើយកុំមាត់ធ្វើ បានធ្លាក់សាច់ប្រវត្តិអេជាលតុកតាហាណាហ្គោក៏មកច្រៀងដែរវៃណោះទៅច្រៀងមួយកូរ៉ូដល់នោះ អូយគេច្រាមរួយថាគេជានៃកូរ៉ូអញ្ចឹងអូយឈប់ក៏ឈប់ដែរគ្មានឆាកគ្មានតន្ត្រីគ្មានអីគ្មានអីហងជ្រាបចោលអូយស្អីចេញអូយមកដូចឯងនេះហោះវាសក់អញ្ចឹងតែឯងសក់ធំនេះបាច់គេជិតបន្ទាប់សូមត្រៀមចូលត្រៀមច្រៀង សំរៀបសួរខ្ញុំមានឈ្មោះថាអឺអត់ខ្ញុំមានកញ្ញាបងប្អូនមានកធាត់បាញ់ចាថ្ងៃនេះខ្ញុំជឿថាបើថាដល់វៃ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 តាលិញជឿទាំងអស់គ្នាដល់វៃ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 អាប់អាប់